សួស្តីកូនសិស្សទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់ប្រាប់អ្នកគ្នាអំពីថ្នាក់រៀន Graphic Design ថ្មីនឹងចាប់បើកនៅក្នុងខែឧសភាថ្ងៃទី4ខាងមុខនេះហើយខ្ញុំសូមអញ្ជើញអ្នកនរគ្នាដើម្បីចុះឈ្មោះចូលរៀននៅក្នុងវគ្គនេះទាំងអស់គ្នាដោយឥតគិតថ្លៃហើយជំនួសមកវិញនៃការបម្រើសហគមន៍របស់អ្នកអញ្ចឹងបើអ្នកនរគ្នាចាប់អារម្មណ៍សូមចុះឈ្មោះតាមលេខទូរស័ព្ទនៅខាងក្រោមនេះឬក៏ទៅកាន់ទំព័រ page Facebook របស់មជ្ឈមណ្ឌលអប់រំនិងប្រឹក្សាយោបល់នៅអង្គការលើកស្ទួយគ្រួសារចំនួនក្រោយពីបញ្ចប់វគ្គនេះអ្នកទាំងអស់គ្នានឹងមានសមត្ថភាព design graphic ដ៏ស្អាតដូចនេះអញ្ចឹងទាំងនេះគឺជាស្នាដៃអ្នកទាំងអស់គ្នានឹងរៀនហើយនឹងអ្នកគ្នានឹងចេះធ្វើវាដើម្បីអ្នកគ្នានឹងទទួលបានប្រាក់ខែខ្ពស់ហើយនឹងឆាប់បានរកការងារធ្វើបានល្អអញ្ចឹងបើអ្នកទាំងអស់គ្នាស្រឡាញ់នៃការរៀន design សូមចុះឈ្មោះចូលរៀនពីឥឡូវនេះតទៅសូមអរគុណច្រើនសូមជម្រាបលាជួបគ្នាក្នុងពេលឆាប់ៗ